المسلم قبل أن يبدأ بالطعام يسمي يقول بسم الله. المسلم من بلا جاب دام حوب أها كي بسم الله. إذا نسي أن يسمي في أول الطعام يقول وقت ما يتذكر يقول بسم الله أوله وآخره. نو بلا كيب لك من بان بسم الله في دام تي គឺគេសូត្រវានៅពេលណាដែលគេនឹកឃើញបើទោះជាពីដើមឬកណ្ដាលឬនៅចុងចប់វ៉ាអ៊ីដាអ៊ីនតាហាហ្វារ៉ាមីនអត់តាមយ៉ាហ្មដអល់ឡោះស៊ុបហានូតាអាឡាហើយនៅពេលដែលហូបឆ្អែតរួចនៃការបញ្ចប់អាហារហ្នឹងគឺគេត្រូវសរសើរទៅចំពោះអល់ឡោះស៊ុបហានូហូតាឡាយ៉ាគុលប៊ីយ៉ាឌីហ៊ីលយូមណាគេត្រូវហូបនឹងដៃស្ដាំវ៉ាកាដាលិកយ៉ាស្រាប់ប៊ីហាយ៉ានីឡាយ៉ាគុលវ៉ាឡាយ៉ាស្រាប់ប៊ីយ៉ាឌីហ៊ីលយូស្រាហើយគេមិនត្រូវហូបក៏មិនត្រូវផឹកនឹងដៃឆ្វេងរបស់គេكذلك الاخذ والاعطاء يكون باليمين لا بالشمال ជាងដែរនៅពេលហុចអីឬក៏យើងយកអីអ្វីមួយពីគេគឺយើងត្រូវយកនឹងដៃស្ដាំ ياكل ولا يعيب الطعام ان اشتهى الطعام اكل والا لا يعيب الطعام يعني لا يقول هذا الطعام غير جيد غير جميل لا اما ان ياكل او يترك គេត្រូវតែហូបដោយមិនត្រូវបន្តរងអាប់ឬក៏នឹងនិយាយពីអាហារអាហារនេះឆ្ងាញ់ឬក៏មិនឆ្ងាញ់បើសិនចូលចិត្តគឺហូបបើមិនចូលចិត្តទេគឺនៅស្ងៀមដោយយើងមិនត្រូវនិយាយថាអាហារនេះវាចេះឬក៏អាហារណាយ៉ាគុលមីម៉ាយ៉ាលីយ៉ានីឡាយុំគិនអលអាននាហ្នូហ្នាហ្វិតតាមមាសឡានឡាយុំគិនអលអានអានអាគុលហាដាហាដាលាឌីយ៉ាលីនអលអានឡាស្តតីអាគុលមីនអាម៉ាមាស្ឆេខឡាអាគុលមីនអលាឌីអាម៉ាមីអលអានហ្នាយើងត្រូវហូបពីអាហារណាដែលនៅចិត្តយើងយើងមិនអាចរំលងទៅតោអាហារណាមួយដែលនៅខាងមុខយើងនៅឆ្ងាយពីយើងបានទេគឺយើងត្រូវចាប់ដើមនៅអាហារឬក៏យើងត្រូវហូបអាហារដែលនៅចិត្តយើងអាកានតាមមខ្ទលិហ្មថ្លានហូណានូអ៍វហូណានូអ៍អាខរមថ្លានអានអស្តតិអានអាគុលមីនហាដានូអ៍អាឡានឡាឡាអ៊ីស្កាលអាឡានអានតកដមលីនូអ៍អាខរឡាគីនឡាអាគុលមីនហូណាមីនអាម៉ាមអាស្ឆេខណាមយើងដឹងហើយថាអាហារនៅទីនេះគឺវាមានច្រើនប្រភេទក៏ប៉ុន្តែអ្វីដែលយើងអាចរំលងបាននោះគឺអាចរំលងបានតរអាហារមួយផ្សេងទៀតដែលមានប្រភេទខុសគ្នាក៏ប៉ុន្តែយើងត្រូវហូបនៅខាងរបស់យើងដោយយើងមិនអាចរំលងនៅក្នុងអាហារហ្នឹងទៅខាងមុខគេបានទេណាមយ៉ាគុលប៊ី3អសាបិយ៉ាគុលប៊ី3អសាបិគេត្រូវហូបនឹងម្រាមដៃ3ណាមវ៉ាអលអសលអានលមូស្លីមឡាយស្រិហ្វហ្វីតតាមអីឈីយ៉ាបកយ៉ានីឡាយរមីមុំគិនយតសដដកប៊ីយ៉ាតីលលហៃវ៉ានាតមាសឡានជាទូទៅអ្នកអ៊ីស្លាមគឺមិនត្រូវខ្ជិះខ្ជាយនៅក្នុងអាហារទេបើសិនជាគេហូបអស់ឬក៏ហូបមិនអស់គេត្រូវតែផ្ដល់ទៅឲ្យអ្នកនេះឬអ្នកនោះឬក៏យើងហុចទៅឲ្យអ្នកនេះឬចុងក្រោយគឺយើងអាចខ្ចប់វាដើម្បីយកទៅឲ្យសัตว์ក៏បានដែរ